មកទៀតហើយមកទៀតហើយថ្ងៃនេះមកកដាយប់ហ្មងចាមេឃអត់ទាន់ភ្លឺទេគឺថាចេញដំណើរទៅរកស៊ី គឺត្រូវទៅផ្សារដើម្បីទិញផ្លែឈើជីវិតចាគឺថាកដាផ្លូវម្នាក់ឯងតែម្ដងនេះមកដល់ផ្សារហើយយើងទិញបានហើយឡើងម៉ូតូទៅវិញគឺទៅទីតាំងលក់យើងតែម្ដងចឹងគឺថាផ្សារអត់ទាន់មានមនុស្សមកទិញទេមានតែខ្ញុំមកទិញចេះ ហើយនេះជីកកាត់កន្លែងចិត្តកោស្ទៀងគឺថាមានគេបោះដុំត្រីសាច់បន្លែអីច្រើនខ្លាំងណាស់ចឹងគឺថាត្រៀបត្រាតែម្ដងហើយជីបានមួយផ្លែក៏ភ្លឺធ្វើការធម្មតាចាថ្ងៃចូលឆ្នាំធ្វើការធម្មតាចាហើយគឺថានេះគឺគឺថាដើម្បីអានេះអើយចាគឺថាគេស្រស់ស្រស់ចឹងតែម្ដងកុំមកគេហើយវីដេអូយើងក៏មានតែប៉ុណ្ណឹងដែរអរគុណសូមជម្រាបលាbye bye ជួបគ្នានៅវីដេអូក្រោយ។